ក្រសួងការបរទេសបូគីណាហ្វាសូបានបញ្ជាក់នៅក្នុងសេចក្ដីថ្លែងការណ៍មួយថានៅថ្ងៃប្រហស្សប្តាហ៍នេះរុស្ស៊ីបានបើកស្ថានទូតរបស់ខ្លួនជាផ្លូវការនៅក្នុងរដ្ឋធានីអាហ្កាដូហ្គោជាមួយគ្នានេះឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំប្រទេសកូតឌីវ៉ាលោកអាឡិចសេសាល់ទីហ្គោបាននិយាយថាលោកនឹងដឹកនាំបេសកកម្មការទូតនៅបូគីណាហ្វាសូ ជាបណ្ដាអាសន្នរហូតដល់មានការតែងតាំងឯកអគ្គរដ្ឋទូតថ្មីនិងបានព័រមីប្រទេសនីថាជាដៃគូចាស់ដែលមានចំណងតាក់ទងនឹងមិត្តភាពរឹងមាំលោកបានថែមថាទោះបីជាអវត្តមានការទូតរបស់យើងនៅទីនេះក៏ដោយក៏កិច្ចសហប្រតិបត្តិការទ្វេភាគីនៅក្នុងវិស័យនយោបាយនិងសេដ្ឋកិច្ចប្រទេសទាំងពីរមិនបានបញ្ឈប់ឡើយគូបញ្ជាក់ថាប្រទេសបូគីណាហ្វាសូបានទទួលរងរដ្ឋប្រហារយោធាចំនួន2លើកាលពីឆ្នាំមុន ចាប់តាំងពីឡើងកាន់អំណាចនៅក្នុងខែកញ្ញាឆ្នាំ2020របបយុធាដែលកំពុងកាន់អំណាចនៅក្នុងប្រទេសនេះបានឃ្លាតឆ្ងាយពីបារាំងដែលជាដៃគូប្រវត្តិសាស្ត្ររបស់ខ្លួនហើយខិតទៅជិតរុស្ស៊ីវិញទីក្រុងមូស្គូបានសន្យាផ្ដល់អង្គអឌ្ឍកិតថ្លៃដល់ប្រទេសអាហ្វ្រិកដែលក្រីក្របំផុតមួយនេះរបស់ពិភពលោករុស្ស៊ីកាន់តែមានភាពឯកោចាប់តាំងពីការវិលុកលើអ៊ុយក្រែនហើយប៉ុន្មានខែថ្មីៗនេះបានពិភាក្សា អំពីកិច្ចសហប្រតិបត្តិការយោធាកាន់តែខ្លាំងជាមួយបូគីណាហ្វាសូ